អត់ទេសុំគេលក់លក់មកកំពុងទីកំពុងក៏អញ្ចឹងឆ្នាំបាយអញ្ចឹងយករស់ស៊ីដើម្បីខ្លួនឯងបាទអញ្ចឹងខ្ញុំសុំកែតម្រូវអសរនៅខាងក្រោយបន្តិចដាក់អសរខ្មែរពីលើបានទេបាទសង្ឃឹមថាមកលើក្រោយមានអសរខ្មែរអូខេបាទបាទអញ្ចឹងអរគុណបងៗលើភពលោកបាយបាយ